ជំរាបសួរបងប្អូនតាយើងកម្មារាកម្មារីឥឡូវនេះខ្ញុំកំពុងទៅនៅទីតាំងពេញហួត The Star Mera Garden ផ្លូវ50ម៉ែត្រឬក្របាត់កង់ទី2វ៉ាវសូមស្វាគមន៍កម្មវិធី Weekend Lifestyle ជួបជុំគ្នាជាសហគមន៍អ្នកខាងក្រុងខាងក្នុងនិងអ្នកខាងក្រៅបាទតោះអូខេបងប្អូនទាំងគ្នាគ្រាន់តែបងប្អូនទាំងគ្នាមកដល់កន្លែងនេះ Check in ភ្លាមនឹងទទួលបានរង្វាន់ជាច្រើនណាស់ខាងនេះតែម្ដងបាទវ៉ាវអូយស្អាតតាមមែនទេណែហើយមិនត្រឹមតែប៉ុណ្ណោះរឿងដែលល្អនោះគឺពុកម៉ែបងប្អូនអាចនាំកូនចៅមកជួបជាមួយនឹង clown អាចគូររូបសបាយសបាយហើយនឹងការកាច់ពីប៉ោងជួបពុកប៉ាក់តែម្ដងវ៉ាវសបាយមែនទេមិនត្រឹមតែប៉ុណ្ណោះល្ងាចនេះនឹងជួបជាមួយនឹង idol របស់បងប្អូនគឺឆាតរបស់យើងឆ្វេងដៃគឺលោកដួងប្រសិទ្ធនៅនាងពេជ្រសូលីកាវ៉ាវហើយកង្វល់រឿងភ្លៀងកង្វល់រឿងហប់និងមានអ្វីជាច្រើនទៀតអូអូគឺជាអ្វីទៅណោះគឺជាកន្លែងថតរូបអូមានយន្តហោះមានទូរស័ព្ទអូហ្វូបងប្អូនឱកាសពិសេសបានមកដល់ហើយបងប្អូនដើម្បីបានរង្វាន់និងឱកាសពិសេសទាំងអស់នេះគ្រាន់តែបងប្អូនទាំងអស់គ្នាជាវនៅផ្ទះគ្រប់ប្រភេទក្នុងក្តីសម័យរបស់លោកអ្នកនៅបូរី The Star Mera Garden ផ្លូវ50ម៉ែត្រឬក៏កន្លែងតុងទី2នឹងមានឱកាសជារង្វាន់ដំណើរកំសាន្ត VIP VIP ទី1គឺទៅប្រទេសបារាំងហើយនិងប្រទេសស្វីសឡែននិងដំណើរកំសាន្តទី2ដែលជា VIP ទី2របស់យើងគឺទៅប្រទេសជប៉ុនមិនត្រឹមតែប៉ុណ្ណោះបងប្អូនហើយថ្ងៃនេះគាត់តែជឿភ្លាមទទួលបាននៅកាដូគឺ iPhone 14 Pro Max ព្រមទាំងមានឱកាសបញ្ចុះតម្លៃរហូតដល់ 20,000 ដុល្លារណាអូយហើយសំខាន់តាមទៀតបងប្អូនអើយលក្ខខណ្ឌបងប្រាក់គឺងាយងាយបំផុតដែលមិនធ្លាប់មានពីមុនមកទេមិនធ្លាប់អស់ទេណាអានេះមកជួបជាមួយនឹងការបាញ់ព្រោះជាមួយខ្វិចខ្វែងតែមើលសបាយយ៉ាងណាហាយក្មេងក្មេងបាញ់សបាយអត់ពូសុំបាញ់មួយបានអត់មកមកពូសុំបាញ់មួយណាអូខេពូសុំចេញមកផ្លែតទេអូខេវ៉ាវបាញ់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 បងកូនកូនលេងហត់លោកអ្នកដូចគ្នាអាចមកញ៉ាំទឹកក៏ដូចជាមកញ៉ាំ Haribo បានណាអូឆ្កាញ់ឆ្កាញ់ញ៉ាំហត់ឈឺកំពុងកទេអូសំណាអូស្ទើរស្រស់ស្រស់មកពីបរទេសគឺ The Oyster Bar អូសំអាស្រស់មែនមើលអូនអ៊ីតាកាតេមហូបមកពីសុំនិយាយមួយមិចស៊ីកូឈ្មោះមែនតើសាកមកច្រើនមកណត់សុំសុំនេះអាយ៉ាំមីយ៉ាំមីយ៉ាំមីទីជិតបងមករតោះសម្រាប់ប៉ាម៉ាក់ដែលមានកូនកូនអាចនាំមកកន្លែងនេះបានតុក្កតាគឺចំណាយតាមតែ10ដុល្លារបានតុក្កតានេះមួយភ្លាមស្អាតមែនទែនអូយខ្ជុតណាស់កូនស្រីខ្ញុំមកមកវិញអស់ទោះហើយនេះអាយអូយស្អាតមែនទែនអូខេពុកម៉ែបងប្អូននៅទីនេះគឺមានអាហារហ្វ្រីមានទឹកនំខ្មែរមានទឹកនំបារាំងជាច្រើនទៀតមាននេះអូហូយ៉ាយយមកសាជាមួយនឹងកាហ្វេខ្មែររបស់យើងមកពីខេត្តមណ្ឌលគិរីអរគុណវ៉ាវ
ូខេសម្រាប់ពុកម៉ែបងប្អូនឬក៏ប៉ាម៉ាក់ដែលមានកូនកូនអាចនាំមកលេងទីនេះបានដោយមិនគិតថាវិការទេអូសុបាយអត់សុបាយកុំភ្លេចណាជួបគ្នានៅគម្រោងបរិយ The Star Mera Garden ផ្លូវ50ម៉ែត្រឬក៏ក្របាត់ក្រុងទី2នៅថ្ងៃទី22 23ចាប់ពីម៉ោង9ដល់ម៉ោង8យប់កុំភ្លេចចូលរួមដល់ស្រីទាំងអស់គ្នាណាបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ